OK អឺចូលដល់រមាំងទី5ហើយគេរមាំងទី5នេះគឺជាលំហាត់ដែលពិបាកពិបាកខ្លាំងពិបាកខ្លាំងមែនតើគឺពិបាកយកតែមែនតើគេថារកសមីការដឺក្រេទី2ដែលមានមេគុណជាចំនួនគត់និងមានកុស72ជារឹសនិងកុស144ក៏គេជារឹសដែរអញ្ចឹងយើងដឹងហើយថាដឺក្រេទី2គឺឧបមាថាយើងមាន ax អានេះចូលលុបតា ax ការ៉េបូក bx បូក c នេះគឺសមីការដឺក្រេទី2ស្មើ0បានទៅជាសមីការអឺយើងឃើញថា a នេះគឺជាមេគុណ b គឺជាមេគុណគេថាមេគុណហ្នឹងគេឲ្យវាថាជាចំនួនវិជ្ជមានជាចំនួនគត់អញ្ចឹងវាអាចជាពភាគទេយើងរកឃើញ0ចុចយើងរកឃើញ0ចុចយើងអាចបែកវាបានតែបែកជាភាគបែក100ភាគបែកបោះទៅ0ក៏បានតែគេឲ្យថារកជាចំនួនគត់ប្រហែលជារកមកជាចំនួនគត់ស្អាតហើយប៉ុន្តែរឹសហ្នឹងគឺគេឲ្យកុស72ហើយដល់ពេលរឹសមួយទៀតហ្នឹងគឺកុស144អឺវាដូចជាគ្មានលេខមិនមែនជាលេខស្អាតទេកុសប៉ុណ្នេះចឹងនេះគឺជារបៀបមួយបើអ្នកទាំងគ្នាមានរបៀបផ្សេងអាចធ្វើតាមរបៀបផ្សេងបានតែរបៀបនេះវាពិបាកបន្តិចដោយសារតែរបៀបនេះគឺវាប្រើរឹសយកមកដោះស្រាយយើងដឹងហើយថារឹសអឺ72ហើយនឹងកុសហើយនឹងរឹសកុសនៃច្រឡំរឹសកុស72និងកុស144វាមានអីពាក់ព័ន្ធគ្នាអត់ពីរហ្នឹងគឺ72នេះយើងអាចទៅសេទៅជាកុសនៃ2គុណ7គុណ36ហើយកុស144នេះខ្ញុំអាចទៅសេទៅជា108ដកជាមួយនឹង36យើងឃើញថាកុសហ្នឹងគឺវាជាប់តំណតំណងជាមួយនឹង36បើយើងរកកុសនៃមុំ36ឃើញយើងអាចរកកុស72ឃើញហើយក៏យើងអាចរកកុសនៃមុំ144ឃើញដូចគ្នាអញ្ចឹងទៅហើយកុសហើយ36ហ្នឹងអាយ៉ាសាជាស្រេចហើយ36ហ្នឹងវាមានអីពាក់ព័ន្ធជាមួយនឹងមុំអីផ្សេង31ក៏វាមិនមែនមុំពិសេសដែរយើងឃើញថា108 108គឺស្មើនឹងប្រមាណយើងចែកនឹង36ដល់គឺស្មើជាមួយនឹង5គុណ36 6 5 6ដល់30 0ត្រូវ3 15 18អញ្ចឹងវាជាប់ជាមួយនឹងមុំ108ជាមួយនឹងមុំ108នេះអញ្ចឹងយើងធ្វើការតាងហើយយើងធ្វើការរកនៃកុសអឺនៃមុំ36សិន OK ឥឡូវអឺសេចម្លើយសិនភ្លេចទៅសេចម្លើយរវល់តែវាយល់អញ្ចឹងយើងដាក់ចម្លើយរបស់យើងមកដាក់រមាំងទី5អឺរកសមីការដឺក្រេទី2សមីការដឺក្រេទី2អញ្ចឹងយើងធ្វើការដាក់មកដាក់ថាអឺពិនិត្យពិនិត្យ OK អញ្ចឹងយើងតាំងអាល់ហ្វាស្មើជាមួយនឹង36ដឺក្រេអញ្ចឹងទៅដូចជាខ្ញុំនិយាយមិញអញ្ចឹងថាអឺ36ហ្នឹងគឺវាស្មើជាមួយនឹង108អឺ108គឺស្មើជាមួយនឹង5គុណ36អញ្ចឹងយើងអាចទៅសេទៅជាកុសនៃមុំ5អាល់ហ្វាស្មើកុស108ហើយកុស108គឺវាមានតម្លៃស្មើជាមួយនឹងដក1ឬក៏យើងសេកុសផៃក៏បានស្រែកចិត្តអញ្ចឹងទៅដោយសារខ្ញុំតាំង36ខ្ញុំអត់ចង់តាក់ទងមួយផៃអញ្ចឹងខ្ញុំដាក់កុស108ទៅកុំឲ្យយកផៃមកលុកលំអញ្ចឹងណាអញ្ចឹងទៅយើងបានថាកុសអឺ5អាល់ហ្វារបស់យើងនេះគឺស្មើជាមួយនឹងដក1ហើយយើងមានរូបមន្តមួយរូបមន្តហ្នឹងវារៀងអត់ដែលប្រើអត់ដែលសូវជួបទេប៉ុន្តែយើងអាចស្រាយឲ្យវាចេញជារូបមន្តហ្នឹងបានគឺរូបមន្តកុស5អាល់ហ្វាកុស5អាល់ហ្វាហ្នឹងគឺយើងមានរូបមន្តគឺស្មើជាមួយនឹង16កុសសេគុណ5ដោយសារតែវា5អាល់ហ្វាកុស5អាល់ហ្វាដល់ជាមួយនឹង2ដល់ជាមួយនឹង20សូមអធិស្ឋានកុសអឺគីបអាល់ហ្វាបូកជាមួយនឹង5កុសអាល់ហ្វា OK ហើយស្មើជាមួយនឹងស្មើជាមួយនឹងដក1អញ្ចឹងខ្ញុំអត់ចង់ដោះស្រាយសមីការដែលវាជាប់កោះជាប់អីញ៉ៃញ៉ៃខ្ញុំតាងតែម្ដងទៅអញ្ចឹងខ្ញុំតាងកោះ alpha ហ្នឹងគឺស្មើជាមួយនឹង y ចាស់អញ្ចឹងខ្ញុំបានទៅជាសមីការមួយដែលមានរាងជា 16y គុណ5ដកជាមួយនឹង 20y គីបបូកជាមួយនឹង 5y ស្មើ0អើច្រឡំស្មើ0សើជាស្រ័យស្មើដក1ច្រឡំស្មើ0អញ្ចឹងគេថាបោះនៅអឺ1មកខាងនេះមកគឺយើងបាននៅ 16y គុណ5ដកជាមួយនឹង 20y គីបបូកជាមួយនឹង 5y បូក1ស្មើ0ហើយយើងធ្វើការដោះស្រាយសមីការលើក្រេទី5នេះដោយដាក់ជាផលគុណកតាឬតាមរបៀបណាក៏បានដែរប៉ុន្តែខ្ញុំដឹងចម្លើយរួចហើយថាដាក់ជាផលគុណកតាទៅគឺវាបានជា 2x ដកជាមួយនឹង1កតា 4x ការ៉េដក 2x ដក1ឬជាការ៉េស្មើ0អញ្ចឹងយើងបានប៉ុណ្្នឹងហើយអញ្ចឹងយើងឲ្យមកកតាមកកតាស្មើ0ទៅគឺ 2x ដក1ស្មើ0ជាមួយនឹង 4x ដក 4x ការ៉េដក 2x ដក1អឺលើកជាការ៉េស្មើ0យើងឃើញថាយើងទាញបានកន្លែងនេះគឺយើងបានអចាំមិញខ្ញុំសេ x ច្រឡំអឺកន្លែងហ្នឹងជួយដូរហងមិនមែន x ទេគឺ y ខ្ញុំច្រឡំខ្លួនឯងសំទោស OK OK កន្លែងហ្នឹងគឺ y y y ខ្ជិលកាត់ចោលអត់ចង់កាត់កាត់ពេលវេលាអញ្ចឹងខ្ញុំសរសេរទៅជាផលគុណកតាសេចេញអឺ 2y ដក1កតា 4y ការ៉េដក 2y ដក1អូការ៉េស្មើ0សរសេរ x ច្រើនពេកសម្រាប់តា y សរសេរនៅ y អញ្ចឹងយើងបាន 2y ដក1ស្មើ0ជាមួយនឹង 4y ការ៉េដក 2y ដក1អូការ៉េស្មើ0ណានេះយើងទទួលបាននៅ y របស់យើងគឺស្មើជាមួយនឹង1លើ2OK ក្រោយខ្ញុំតដោះស្រាយខ្ញុំបញ្ជាក់ឲ្យលើសិនដែលយើងដឹងហើយថាយើងតាកុសនៃមុំ alpha ស្មើ1លើ2 alpha ហ្នឹងគឺស្មើ36ដល់ការ៉េកុស36ដល់ការ៉េអាចស្មើ1លើ2គឺអត់អាចទេអញ្ចឹង y ស្មើ1លើ2ហ្នឹងគឺរឹសហ្នឹងគឺយើងអត់យកទេយើងដាក់មកមិនយកឬក៏យើងអាចបញ្ជាក់លក្ខខណ្ឌឲ្យគេក៏បានដាក់មិនយកក៏បានស្រេចចិត្តហើយយើងអឺកន្លែងមើលអានេះក្រោមម្ដងគឺយើងដោះយកសមីការនឹងមកដោះស្រាយបន្តទៀតមក 2y ដក1ស្មើ0យើងដោះស្រាយសមីការហ្នឹងគឺតាមអីក៏បានផលគុណកតាវាពិបាក delta មករៀងស្រួលអញ្ចឹងខ្ញុំ delta prime ណាអញ្ចឹង delta prime ស្មើជាមួយនឹង b prime នៅលើ2ដក AC អឺស្មើជាមួយនឹង b prime ដក b prime ឯងជាការ៉េដូចជាដក b prime ដូចជាការ៉េអញ្ចឹងគឺទទួលបាននៅ2 2ចែក2គឺបាន1អញ្ចឹង1លើកជាការ៉េគឺបាន1ដដែលដកដកគុណដកបូកបូក4អញ្ចឹងវាបាន5អញ្ចឹងគឺយើងនាំឲ្យរឹស delta របស់យើងគឺស្មើជាមួយនឹងរឹស5នាំឲ្យ y របស់យើងគឺស្មើជាមួយនឹងដក b prime បូកដកឬ delta prime នៅលើ a អញ្ចឹងគឺស្មើជាមួយនឹងដក b prime របស់យើងគឺ1បូកដកជាមួយនឹងឬ delta របស់យើងគឺឬ5ទៅលើ4ចំលេខស្អាតដំពូលនេះអញ្ចឹងយើងបានប៉ុណ្ណឹងហើយយើងបានប៉ុណ្ណឹងហើយយើងត្រូវធ្វើអីគេទៀតយើងមើលសិនតាមមើលកន្លែងណាយើងមើលសិនថារឹសណាដែលយើងចោលរឹសណាដែលយើងទុកឥឡូវបើយើងសង្កេតមើលទៅថារឹសហ្នឹងគឺយើងធ្វើការចោលកើតអត់ឥឡូវបើយើងមើលថា1បូករឹស5នៅលើ4គឺវាចេញមកគឺវាវិជ្ជមានចំណែក1ដករឹស5នៅលើ4គឺវាចេញមកក៏ក៏វិជ្ជមានដែរ OK អញ្ចឹងយើងយកទាំងពីរ OK ឥឡូវយើងមើលមួយលក្ខខណ្ឌទៀតយើងដឹងហើយថាកុសជាមួយកុស30សេកុស36អត់ត្រូវទៀតណាកុស36ហ្នឹងឯងគឺយើងដឹងថាវាមិនអាចបើយើងបើមើលទៅគឺកុស30គឺស្មើជាមួយនឹងឬ3លើ2 ចឹងកុស36ក៏វានៅម្ដុំស្តៀងនឹងដែរចឹងគឺវាត្រូវធំជាង1លើ2ធំជាង1លើ2ដោយសារតែឬ3លើ2គឺវាធំជាង1លើ2អញ្ចឹងបើយើងមើលមើលយកអានេះបូកទៅគឺស្មើគឺដល់ធំជាង1លើ2ឯងប៉ុន្តែបើយើងយកដកយក1ដកទៀត1ដកជាមួយនឹងឬ5ហើយនេះវា1ហើយយើងដកឬ5ទៀតហើយចែកនឹង4ទៀតគឺវាដឹងតែតូចជាង1លើ2ឯងអញ្ចឹងទៅគឺយើងអាចយកវាបានទេហ្នឹងហ្នឹងគឺយើងត្រូវមើលលក្ខខណ្ឌមិនយកទាំងអស់ហើយអញ្ចឹងគឺយើងញែកវាជា2មកកន្លែងនោះសារយើងបោះចោលនៃរឹស1អញ្ចឹងបាន1បូករឹស5លើ4ជាមួយនឹង1ដករឹស5លើ4អញ្ចឹងអានេះយើងមិនយកអានេះយើងយកដាក់ក៏បានមិនដាក់ក៏បានអញ្ចឹងយើងទទួលបាននៅ y របស់យើងគឺស្មើជាមួយនឹងរឹស1បូកជាមួយនឹងរឹស5នៅលើ4អូខេប៉ុន្តែយើងចង់រកហ្នឹងយើងចង់រកអីគេគឺកុសអាល់ហ្វាស្មើ1បូករឹស5នៅលើ4ប៉ុន្តែយើងចង់រកកុស72ត្រូវអត់តែកុស72របស់យើងហ្នឹងគឺមិនស្មើ36គុណ2ឬក៏យើងទៅសេទៅជាតំណងអាល់ហ្វាគឺយើងបានកុស2គុណនឹងអាល់ហ្វាត្រូវអត់ហើយកុស2អាល់ហ្វារូបមន្តវាស្មើអីគេរូបមន្តឬដប់របស់យើងហ្នឹងឬដប់របស់យើងគឺស្មើជាមួយនឹង2កុសការ៉េអាល់ហ្វាដក1អញ្ចឹងអានេះយើងធ្វើការទាញរមកជំនួសរឹសចូល1បូករឹស5លើ4លើកជាការ៉េដក1អញ្ចឹងអាស្មើយើងសម្រួល4មួយ2នេះហើយទៅ4ហ្នឹងវាលើកជាការ៉េវាបាន16ចឹង16សម្រួលមួយ2វានៅសល់8ហើយអានេះវា1បូក5ដដែលយើងយកលើកជាការ៉េហើយទៅបាន1ការ៉េបូក5បូកជាមួយនឹង2ឬ5ដក1ហើយទៅសេតមកស្មើជាមួយនឹង8យើងអានេះបូកចូលគ្នាហើយនេះបាន6បូក2ឬ5ដក8ហើយស្មើជាមួយនឹងដក2បូក2ឬ5នៅលើ8ឬក៏យើងចាប់2ជាកតាទៀតបានឬ5ដក1នៅលើ4អញ្ចឹងយើងបានតម្លៃកុស72ឯងកុស72ឯងគឺស្មើប៉ុន្មានគឺស្មើជាមួយនឹងនេះឬ5ដក1នៅលើ4អញ្ចឹងដល់ពេលដែលយើងបានកុស72មកហើយយើងចង់បានមួយទៀតគឺកុសនៃមុំ144អូខេដល់សារឥឡូវខ្ញុំអស់កន្លែងសរសេរខ្ញុំ insert กระดาษមកស្លាប់ទៀតសិនអូខេដោយសារតែវាដាច់ពីគ្នាអូខេអញ្ចឹងខ្ញុំតក្រោមនេះក្រោមហ្នឹងមកអញ្ចឹងយើងធ្វើការអឺតាក់មួយយ៉ាងទៀតយើងដាក់មកម្យ៉ាងទៀតម្យ៉ាងទៀតយ៉ាងម៉េចម្យ៉ាងទៀតគឺកុស144ស្មើជាមួយនឹងកុស108ដកជាមួយនឹង36កុសផៃដល់អាល់ហ្វាកុស108ដកអាល់ហ្វាស្មើជាមួយនឹងដកកុសអាល់ហ្វាអញ្ចឹងស្មើដកកុស36អញ្ចឹងស្មើដកឬ5ដក1នៅលើ4អាច្រឡំកុសកុស30កុស36ស្មើប៉ុន្មាននេះកុស72ដែរនេះកុស72ដែរ1បូកឬ5 1 1បូកឬ5លើ4ណាច្រឡំយ៉ាគឺគឺដក1បូកឬ5នៅលើ4ខ្ញុំខ្ជិលគុណដកបញ្ចូលគឺដោយសារតែយើងត្រូវសេជាសម័យកាលយើងមិនររឹសទេអញ្ចឹងទៅយើងស្គាល់តម្លៃកុសនៃយើងស្គាល់រឹសមួយនីមួយនីមួយរបស់សម័យកាលហ្នឹងហើយអញ្ចឹងអីដែលយើងត្រូវប្រើបន្តគឺវិយតតងមួយសេសម័យកាលដល់ក្រេទី2យើងអាចចោលវិយតបានហើយយើងតាមវិយតដាក់ពេញលេខមកតាមទ្រឹស្ដីបទវិយតអីក៏បានដែរតែខ្ញុំតាមវិយតចុះគឺ x ការ៉េដក sx បូក p ស្មើ0 ខ្ញុំអត់យក A B មកទេដោយសារខ្ញុំខ្ជិលខ្ញុំយក S P មកហ្មងទៅដែល S របស់យើងគឺស្មើជាមួយនឹង x អងបូក x ដឺហើយ P របស់យើងគឺស្មើជាមួយនឹង x អងគុណនឹង x ដឺអូខេអញ្ចឹង x អង x ដឺគឺយើងស្គាល់ហើយថាស្មើជាមួយនឹងកុសគុណជាមួយកុស144ជាមួយនឹងកុស32អញ្ចឹងយើងធ្វើការយកនៃរឹសមកបញ្ចូលមកកុស72របស់យើងគឺស្មើរឹស5ដក1លើ4បូកជាមួយនឹងយើងបូកជាមួយនឹងសញ្ញាដល់សារតែ1បូកឬ5ទៅលើ4យើងធ្វើការគុណសញ្ញាដកបញ្ចូលហើយយើងដាក់ភាគបែងរួមឬ5ដក1ដក1ដកឬ5អញ្ចឹងគឺ5អស់គឺស្មើជាមួយនឹងដក2នៅលើ4គឺស្មើជាមួយនឹងដក1លើ2ហើយ x អងគុណ x ដឺនេះគឺដូចគ្នាគឺស្មើជាមួយនឹងឬ5ដក1នៅលើ4គុណជាមួយនឹងដក1ដកឬ5នៅលើ4អញ្ចឹងគឺយើងស្មើជាមួយនឹងចាប់ដកសញ្ញាដកជាកតាចំពោះកន្សោមនេះមួយមកហើយភាពបាញ់នឹងសេនៅ16ដដែលហើយថាគុណបញ្ចូលទៅគឺស្មើជាមួយនឹងខ្ញុំបាច់ចាប់ដកគុណនឹងដកមកអញ្ចឹងដកឬ5ដក5បូក1បូកឬ5ស្មើឬ5ចោលស្មើដក5បូក1បូកដក5បូក1ដក5បូក1វាសល់ដក4អញ្ចឹងដក4លើ16អញ្ចឹងវាស្មើជាមួយនឹងដក5បូក1វាស្មើជាមួយនឹងដក4នៅលើ16ស្រួល4ចោលបានដក1លើ4អញ្ចឹង S គាត់ P គាត់ធ្វើការជួសចូលក្នុងសម័យជួសចូលក្នុងនេះគឺបាន S ដក S S របស់យើងគឺបាន S យើងគឺដក1លើ2គុណសញ្ញាចូលបានបូក1លើ2 x បូកជាមួយនឹងអីបូកអីដកដែរច្រឡំដកជាមួយនឹង1លើ4ស្មើ0ប៉ុន្តែគេថារឹសគឺជាចំនួនគត់អញ្ចឹងបើរឹសជាចំនួនគត់គ្នាយើងតម្រូវភាគបែងរួមមកដាក់ភាគបែងរួម4មកអញ្ចឹងខ្ញុំដាក់ភាគបែងរួម4នេះគុណជាមួយនឹង4បញ្ចូល 4x ការ៉េបូកជាមួយនឹង 2x ដកជាមួយនឹង1ដោយសារវាភាគបែង4ស្រាប់ស្មើ0ហើយធ្វើការបោះ4ហ្នឹងមកអង្គទី2យើងបាន 4x ការ៉េបូក 2x ដក1ស្មើ0ហើយនេះគឺជាសមីការដែលគេគេគេសួរមែនសមីការហ្នឹងមែនដែលគេសួរហ្នឹងហើយគឺជាសមីការដេការ៉េទី2ដែលគេសួរហ្នឹងហើយអញ្ចឹងទៅគឺយើងដាក់ដូចឆ្នេះមកសមីការដេការ៉េទី2ដែលគេចង់សួររកគឺ 4x ការ៉េបូកជាមួយនឹង 2x ដក1ស្មើ0 Okay, this is the answer. ចឹងរៀងពិបាកបន្តិច but I hope you understand because my viewer is so smart that they don't even watch my video anymore. So this is how we do it. It's quite difficult, but I hope you can do it. ចម្លើយវាខ្លីដែរអត់សូវវែងដោយសារតែខ្ញុំសរសេររៀងអាក្រក់ពេកអញ្ចឹងអញ្ចឹងទៅវាពិបាកមើលអញ្ចឹងលំហាត់ហ្នឹងវាហត់តិចរៀងពិបាកតែ I hope you understand. If you have any question, you can ask in comment. Goodbye.